រឿងកំ្លែងនៅក្នុងសប្តាហ៍នេះដឹកនាំសម្ដែងដោយលោកសវណ្ណធីហៅលោកតាវីទ័រតាមរយៈរឿងម្ចាស់ក្រុងបេដូងចុងក្រោយរីទេសនាដូចតទៅបើសិនយើងឯងដឹកដៃអញក៏អញដឹកដៃហើយញ៉ាំមើលទៅអឺចាស់មែនបាទសុបាយចិត្តនៅពីអ្នកកូនពើអាបងបងគេការបែកអស់បែកអស់ចែកដីអស់សតះនេះឲ្យទៅផុតខ្ញុំហឹមឯងចាប់ដាំបនបដាបដាអញ្ចឹងឲ្យវាមុនក្រោយកូនត្រចអីអត់ចង់ឲ្យខ្ញុំចុះផ្ទះហ្នឹងចុះអេអញឲ្យបើណាអញទៅតាមស្រួលអាបើគេមិនមើលមិនថែដែរគេបច្ចុកចណៃរងថ្ងៃថ្ងៃបច្ចុកស្មាអញសាត់ដែរអើមកមកវ៉េខ្មាស់ពុកអើយពុកអូអានប់បាទអើប៉ឹងស្អីនេះឆ្ងល់ហ៎យូអញទិញអីឲ្យពុកហូមនេះអញយិតនេះប៉ាត់ប៉ះពលពុកប្រហាត់អូយអាណាអាចខចំណៃប៉ះពលឲ្យអញហ៎របស់ជូជូពុកអាចបាច់ជើឲ្យតាមើលអានេះស្រុកមកណាបាច់តគ្នាអើយចឹងអ្នកណាថាមានកូនច្រើនសិតតែបបាក់ខ្ញុំអត់ទេកូនអត់មានបបាក់អីមួយវាស្រួលឪពុកខ្ញុំកូនច្រើនណាស់បងប្អូនបើសរុបទៅទាំងងាប់ទាំងយកចេញជាង10អើយមិនដល់នេះមិនដល់ឪពុកស្អីសេរីសកុំនោះទេកូន4 10នោះឪពុកច្រើនម្ល៉េះខ្ញុំចង់និយាយឪពុករឿងមួយស្អីហ្នឹងអីអីគេរើអស់ហើយអូនជុំអត់មានយកអីឲ្យពុកហូបវិញអូយអញឃើញមកអញខំប្រកែកអីមិញអញថាមស៊ីទេឡោះអត់មែនអីចាឲ្យមិញដល់អញទិញមកហូបឲ្យពុកអញទិញស្រាក់យកមកឲ្យពុកអូទិញស្រាក់ទៅវត្តទៅវត្តទៅទៅវត្តអាយីអានេះពុកអាពៅមាត់មកម៉ាត់ទៅកូនចង់បានស្អីអញអញដីសល់អាស្រ័យពីអាចៅឲ្យមិញរស់រៀនដល់ថ្ងៃនេះខ្ញុំចង់នេះពុករៀនដល់ណាហើយរៀនដល់ស្នាក់រៀនដល់ឆ្នាំអូនស្អីសួរចឹងខ្ញុំដឹងឆ្លើយមិនអញសួរឯងរៀនដល់ណាដល់សាលាអត់ខ្លាចលោកវាហួសហ៎រៀនដល់ឆ្នាំអូកូនកូនខ្ញុំរៀនមិនប្រកែកបុកបាយច្បាស់ពុកឯងចង់ឲ្យពុកឯងនេះណាអេចង់រោមសិនស្រួលដាក់ផ្ទះឲ្យពុកឯងយោអូសិនកាន់ស្រូវមានអស់ហើយមែនទេយេចង់ចង់ទៅចង់រោមពុនឲ្យពុកហ៎ចង់រកពុនឪពុកឯងនិយាយតអីនិយាយតអីគិតដូចអូយអញកុំចូលរកពុនណាប៉ាល់មិនអើយប្រយ័ត្នអញអត់ទេអញអើយចេះខ្ញុំគិតឃើញថាពួកឯងចាស់ហើយមានណានៅមើលថែពួកឯងបាទបាច់ទេអពៅនៅជាមួយអញរាល់ថ្ងៃខ្ញុំតយអេមណាបំងខ្ញុំក៏ដូចបងដែរយាយតយមានប្តីមានពុនហ្នឹងយាយតយអេមណាយាយតយយាយតយអេមក៏ដឹងអេមហើយសាហើយមែនទេច្បាស់ច្បាស់ម៉ែអេមស្អីគាត់ចាស់ខ្ញុំមើលឃើញគាត់ទីមួយចរិតរឹកពីគាត់ល្អគាត់ស្អាតចាស់មែនបើតែសុចស្អាតណាឯងយកប្រពន្ធទៅយាយតយនឹងគាត់នៅមូលឆ្នាំស៊ីនស៊ីនធ្លាប់បុកអត់ធ្លាប់ប៉ះអីទាំងអស់ញ៉ាំមូលមកអូអាយកខ្លួនឯងនេះចឹងអញស្ដីឲ្យអត់ទេពុកឯងយកទៅពុកជុំចោលពុកឯងយកយាយតយហ្នឹងអូស្ដីអាចៅនេះតែយកទេយាយតយយកទេតែឯងយកទៅអើបើឯងយកផងអញយកពុកឯងយកទៅពុកឯងនៅម្នាក់ឯងពិបាកពេលម្នាក់មើលថែអញមិនអីទេកូនមកកណោអាបើមួយមិនបានមើលមួយទៀតក៏បានមើលដែរកូនគេមិនបានមើលគ្រប់ជ្រុងជ្រោយទេអូយយកទាំងឆ្នាំអូយយកឆ្នាំមកដូរឆ្កែវិញជំរាបសួរបងអឺមកហមមកដល់ហើយមកដល់ហើយសម្រាប់ឆ្នាំ2020មីអត់យកស្អីឆ្នាំអនាម័យសញ្ញាគូតខ្មៅបើខ្មៅឯងមិនឲ្យខ្មៅអត់ទេអញមានហើយតើឆ្នាំខ្ទះមានជុំយកទុកឲ្យពុកស្ងោមសមនេះនេះខ្ញុំគិតពីប្រមាណយកស្រាក់បាទហើយយកអាឆ្នាំងោមសមធ្លុះគូតនេះបាទអីមានអីស្ងោមបានទៅគេបិទបាយបាក់ទូមើលអាគ្រឿងមើលជុំមើលឲ្យឯងសាក់ឡើងមើលហ៎ចូលនេះមើលហីបើត្រូវបើត្រូវស្ងោមហេតែប្រៀបធៀបអានោះអានេះវាប្រំកេរីឪវាស៊ីហេអញពងនិយាយជួយនិយាយឪមកអញចង់គាត់យកយាយតយឺឪមិនហ្នឹងឪណាឪយកទៅឪឯងឪយកប្រពន្ធទៅស្រុំប៉ឲ្យឪយកប្រពន្ធមួយទៀតទៅយើងថាមិនថាយើងបំភ្លេចម៉ែចោលក៏ប៉ុន្តែខ្ញុំចង់ឲ្យពួកឯងនៅម្នាក់ឯងទេអញមិនយកទេហេណាមួយអំតយគាត់ច្បាច់ដៃជួយយាយតាគាត់ម៉ាយហេអាំងអីតយអាំងអីតយតយស្អីគេអាអូយាយតយសំថាអេមអេមអីហើយញ៉ាំម្នាក់ម្នាក់ណាកាលចង់បានប្រពន្ធសិតឲ្យអញរោស្អាតស្អាតដល់ពេលអញវិញទាញទៅតយទាញតយអើយាយតយគាត់ចាស់មិនចាស់មិនបើតែ full option ណាបូកាពុកឯងចំណាហ្នឹងឯងប្រងយកប្រមាណតិចយកអូយ៉ាទីអីបានទៅអត់ទេខ្ញុំខ្ញុំឃើញអ៊ំតយហើយ
មែនមិនចេះថាចេះប្រកបឲ្យយកទេប៉ុន្តែអេមែនដល់ដល់យ៉ាងឡោះហ្នឹងអេយកដូចតម្រៃអាអេមែនលើពួកឲ្យយកទៅពួកអញអត់យកទេអញមិនយកទេពួកអើយយកប្រលប់បានណាគេមើលតើតាមតាណាគាត់ទៅចឹងអីទៅយកមិនយកឲ្យទៅអឺទៅទៅនំអ្នកដាំបាយជប់ឡើងឈើស្កាត់អីគេដាំគេមើលយកប្រពន្ធអូយចាំឲ្យអ្នកថងោអញនិយាយថាមិនគាត់តាមទៅអើចាក់ឯងអើអត់ទេសួរថានៅធ្វើស្អីនៅម្នាក់ឯងពិបាកអើនៅជាមួយឯងហ្នឹងហើយអូខ្ញុំខ្ជិលមើលណាតាតិចឯនាងយកពុនដែរនោះឲ្យយកពុនខ្ញុំមានពុនមានកូនឯងឲ្យខ្ញុំទៅមើលឯងមកជីវិតហ្នឹងចុះឲ្យពុនឯងមើលអញផងទៅខ្ញុំមុនខ្ញុំលួចសួរអំតយហើយខ្ញុំថាអំតយឯងបើសិនជាឲ្យពុកខ្ញុំចូលសួរអំតយឯងមិនដែរលំមូលបកកាច់ថាកើបងគេចូលឯអញបើយាយតឯងគូតមានដង្ហលអញយោអើគូតអត់ដង្ហលឲ្យយោអំតយគាត់មានចិត្តលើពុកឯងដែរអញបើចូលចិត្តអាមសិនតិចឥឡូវទុនគាត់នៅទៅនេហួយអញមិនយកទេអានោះកុំអញនាំអញទៅរកមកយកស្អីស្អល់ផ្លាច់ឈ្នះណាគេមើលថែឲ្យឯងខ្ញុំឯងលើអឺឪខ្ញុំនេះមួយអញថាឆ្កែតែខ្ញុំឪខ្ញុំចំឆ្កែពីរហ្នឹងហើយសួរសួរប្រពន្ធខ្ញុំឈ្មោលសិតឈ្មោលសិតញីញីឈ្មោលឈ្មោលទាំងពីរឈ្មោលទាំងពីរហ្មងណាតែម៉េចឥឡូវវាដ ாய் គ្នាដ ாய் គ្នាអាឈ្មោលហ្នឹងណាវាមិនដឹងកើតស្អីវាវាដេញតាមប្រឡែងឡើងទៅប្រទុំពាក់គ្នារហូតឲ្យឈ្មោលឃើញអញនៅពីណាអក្រានឯងចង់ថាអញ្ចឹងមែនអត់ទេតែចង់ប្រមាថអញមួយឆ្កែមែនអញមែនឥឡូវពុកម៉េចដែរយកយាយតយទៅអញយកទេមកអញ្ចឹងបើយាយតយមិនយកបើចុចបើយ៉ាទីអានឹងអាចយើយកចង់យកសាច់ក្មេងៗទៅណាពីឆ្នាំកន្លងផុតទៅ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 អូយអុយពីឆ្នាំលឿននោះលឿនតែមិញពីឆ្នាំអើយដល់ឡាកូនកាបែកអស់ម្នាក់ម្នាក់ប្រវល់រស់ស៊ីវាលែងមើលឯងកាលអាកូនមិនទាន់មានចៅអះកូនមិនទាន់មានកូនវាចេះតែមើលឯងញ៉ាំនោះមកព្រឹកអានោះមកល្ងាចវាដល់ឡាពេលវាល្វល់រស់ស៊ីអស់វាអត់ឃើញឯងគិតខុសថាបើគិតនៅម្នាក់ឯងវាស្រួលចំតក្រូចរយនោះនោះនេះអើយតើចាស់ប្រទុនធរាឈឺដៃឈឺជើងបូលទៅវត្តទៅបន់អើយទៅមិនរួចទេណាមកភ្នំអ្នកឯងវាអត់មានអ្នកដាំអ្នកស្លោបលឹមឡើងនោះតែបាយកកស៊ីគ្មានជាកូនចៅអាអត់គ្នានឹងហើយបានពពូលទៅវត្តទៅកូនចៅមិនអើយពូលរស់ស៊ីអស់ហើយទៅវត្តណាខ្លាចលោកថាឯងទៅស៊ីបាយវត្តយើងវាចាស់ហើយបើនៅជាមួយកូនចៅពឹងកូនចៅចុះបើនៅម្នាក់ឯងណោះតោះម៉ៃនៅត្អូនឯងទៅមួយខ្ញុំទៅកើតទេវាមិនទាន់ដល់អាយុហើយចង់និយាយអីក្នុងចិត្តហ្នឹងគិតឃើញមិនបានមិនស្រឡាញ់បុណ្យកុសលសោះចាស់ហើយវានៅសោកស្ដាយតែបើបានគូវានៅជាមួយគ្នាគាត់មើលថែគ្នាយប់ប្រឡប់នៅរកគូទៀតអីចំណាស់ហ្នឹងហើយដល់អត់ពិបាកតែឯងអត់ដឹងពិបាកអាមិនទៅពេលឈឺបើយើងមានប្តីប្រពន្ធជួយមើលគ្នាអូកាលមុនកូនគេបខំមកយកយត້ອຍដែរប៉ុន្តែឯងប្រកែកអូអ្នកឃើញតែចាំមើលថ្ងៃណាគូតគាត់ដោះដង្ហាលចាំយោឯងដង្ហាលគូតឥឡូវចេះខ្ញុំមិនបង្អាក់បន្ទោសទេតែធ្វើម៉េចនិស័យរបស់តាឯងណាតែឥឡូវមិនដាច់ស្រឡះទេនៅឥឡូវឡាយយត້ອຍចឹងហីបាទឥឡូវចេះតាម៉ៃយើងមិនថានាំគាត់ខូចប៉ុន្តែបើស្រឡាញ់នឹងគាត់ទៅមើលគាត់ត្មងអូជឿតលាវខុសហើយតែគេមិនយកយើងចំណាស់នឹងហើយវាគ្មានអីក្រៅពីបុណ្យកុសលទេប៉ុន្តែខ្ញុំនៅកើតទេហំរូបកាច់អីចុះអត់អីទេនៅកើតទេមានតែបុណ្យមានកុសលតែបើសោះខ្ញុំទៅថាកើតលិចតម៉ៃទៅជិតបើឈ្នះគាត់ដែរយាយតយយកអេឥឡូវសែកខ្លួនឯងទៅបើស្រឡាញ់គាត់នឹងគាត់ទៅទៅបានចៃគ្នាអញមើលបើថាគេយកចាំខ្ញុំឲ្យមកយប់នៅថ្ងៃស្ងោចទៅទៅទៅឲ្យសមាជិកមកជួយលេងជាមួយខ្ញុំមកយប់មុនខូចដុតចោលទៅដល់នេះអូគុណតែឯងជួយបខំហ្នឹងទៅទៅគេ
េថាសឹមសឹមកុំបំបោឈប់ធ្វើចោលប្រយ័ត្នចូលគុកសបាយខ្លាយជាទុកប្រយ័ត្នចូលគុកគ្មានថ្ងៃចាញ់មាញ់មាញ់ឥឡូវម្ដងប្រេកភ្នៅបលិះដាក់ខ្នោះមិនថាកុំមិនថាក៏លោះបលិះដាក់ខ្នោះឲ្យតែចេះលួចចឹងបានថាកុំឲ្យសាររឿងមានដៃមានជើងចឹងមុខលបសុចរិតមកណោចាប់ចរិតលក់ក៏បានលុយដែរចឹងបានថាយើងរស់នៅក្នុងសង្គមចេះតែមើលគេថាគេហៅសមាជីវៈអាជីវកអាជីវកម្មលក់មាសលក់ពេជ្រក៏អត់បញ្ហាតែលោឡាលោឡាថាម្នាក់ឯងឮថារកខ្ញុំអីរោតាអូជួយបិទតិចមកចិត្តភ្ជុំហើយបិទស្អីហាជួយជួយកាន់មីក្រូតិចអូបិទស្អីគេអីអាបិទស្អីគេស្ទីមុខហ្នឹងឯងມັນកុំបាត់ខ្មាស់គេអើយថាយើងនឹងចាស់ចង់ស្អាតតែចង់ស្អាតតែខ្ញុំក៏ចង់ស្អាតដែរបិទតិចមកកុំទៅភ័យព្រួយអីយើងនៅអង្គុយបិទហ្មងណាចាស់ចាស់ហើយយើងគួរតែចេះស្រឡាញ់គ្នាដកវ៉ែនតាដកវ៉ែនតាអត់ទុកវ៉ែនតាសិនបាត់មកអមើដាក់អឺនេះច្មោះមើនៅស្ងៀមគេដាក់ឲ្យវាស្អាតចំច្មោះចំភ្នែកអីយ៉ាប់មែនតាបានទៅចាំមើលទីឃើញអូនតើឃើញមានអារម្មណ៍តែប៉ណ្ណឹងមកឃើញអីតាបន្តិចទៅគេបាត់15នាទីទៅ20នាទីហើយតែបិទហិចជាមួយតែជាមួយតែពេលដោះវិញមុខឡើងខ្ជិញញញហ្មងហ្នឹងហើយក្រួយបិទអញ្ចឹងឲ្យมันស្អាតលឺហ៎កុំឲ្យគេថាឃើញអាក្រក់យឺតពេលហើយក្រោយខ្ញុំខ្ញុំពេញចិត្តហ្មងអញ្ចឹងពេលដេកគេដេកចេះអត់ទេគេដេកផ្ងាចេះផ្ងាទៅក្រោយចេះផ្ងាទៅកុំឲ្យវាជ្រុះហ្នឹងហើយមើលគេបណិបណ្ណាអោឃើញហ៎ឃើញតែជាក់លហឹមហ៎ចឹងមកគេឲ្យរកគូឯងវាមិនយកឥឡូវតយគេបាត់យាយតយមានដង្ហលហើយណាហើយវាមិនដូចអាខ្លះវាចេះនៀលឯងតាមពិតគូនឯងមានដង្ហលខាងយូរហើយហ្នឹងពីនេះព្រោះតាមិនទាន់បានខ្លាំងខ្ញុំរស់ក៏គ្មានន័យអ្វីទៀតដែរពីពួកលោកនេះគ្មានន័យសម្រាប់ខ្ញុំទៀតទេចេះលឺដូចមានឆ្កែអីមកព្រុសអីមិនទេមកទៅខាងក្នុងទៅជូតមុខឲ្យលុបសាប៊ូចេញអាហ្នឹង15នាទីហ្នឹងហើយតាទៅជូតទៅមើលជាមួយឆ្លោះកញ្ចក់មុខគឺខុសស្អាតតែសង្ស័យធំបានហើយសើកន្លះម៉ោងឯងចងកយតែនឹងងាប់ឲ្យអត់ណាមិញទៅអាដើមឈើនោះរៀបឡើងចងកោចមោចខំចង់ងាប់ចង់រស់ពុកអើយពុកពុកអើយខ្ញុំបាក់សម្រាប់ខ្លួនឯងបានសម្រេចពុកទៅណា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 អើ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 ក៏គ្មាននេះអ្វីទៀតពុកអើអើអូយអើណាណាអើពុកស្អីបាត់ទៅរកអីវិញអុយអើអើអីទៅយំតែនឹងអីទៅមុខទៅហែនហែនញ៉ាំអូយកុំយំបើលេងអញលេងអញលេងអញហើយថាអីអើចំឡាប់ខ្លួនហើយអូកុំធ្វើបែបមើលអីប្រាប់ខ្ញុំមើលអីមើលអីប្រាប់ខ្ញុំមកពុកអូអូអូលេងអញសួរតែអីអូខេពុកពួកអីទៅអីអីចំឡាប់ខ្លួនទៅអីឯងនាំគ្នាប្រឹងប្រែងរស់ស៊ីអត់មើលអញពួកខ្ញុំរវល់ឥឡូវពួកឯងជុំថៃបងខ្ញុំខ្ញុំលែងរវល់ហើយតើអើអញថាទៅមើលយាយតយហើយតយហ្នឹងម៉េចមិនទៅទៅពងអាខលគ្នាខលមួយមួយណាស់ណាគេបងឃើញប្រុសគេខ្ពស់សង្ហាហីយាយតយខលជាមួយខ្ពស់សង្ហាឥឡូវពួកឯងបាត់ភ្នែកខ្ញុំមានអីសប្រៃពួកឯងអុយបាត់ភ្នែកឲ្យស្អីណែបាត់ឬអីណែចាំមើលគាត់ឯងចាប់ដៃមើលនេះអ្នកណានេះអើដៃមីអូនដៃមីអូនណាសាយូតិចអីបុកតិចមីអូនណាអញ្ចឹងដៃកូនអញដៃតិចអីឥឡូវអាយអាយសៀបមុខមើលសៀបមុខមើលសៀបមុខមើលកំប៉ាត្រង់យាយនឹងយាយនឹងប្រដឹងណាគេចុះមីអូនណាមុខអូនណាអូនណាប៉ាប៉ាមុខអីហ្មងនេះ
Các ấy kì. Lại thử đây ấy. Lại thử đây ấy. Luôn anh miếm bật đây cái mò nhà nhà ấy đấy. Miếm bật đây ná. Ná bật đây quạt mùi ná. Miếm bật đây ná. Nụ. Ôi mùi phong chan. Thời tớ. Bài thơ nhé. Thì chăng chăng ấy rồi mùi phong. Chúc ôn anh khuyên bà nè bà nạ bật mà hả đi. Ôi bà ngài mật phẹt nhầm tê ta bật nhầm sẵn lành. Bà đê xoa mây. Ông đi với mày, ông ốc quân với mày. Mày cùng muốn anh mơ. Em bà thằng ốc đi, ai đặt nó hỏi con tê. Nếu là bọn này dân bàn bọn này. Ốc tê, lời tha dân mẹ nó dân bệnh khai dân là vô lạc ca nghe rô si. Phích có đập bộng bà đây cho cha cha. Chẳng một quạt miền khí nha, có mơ thai khí nha, hay dương bật sân là quạt ở miền khí nha thế, dương là sao mà ơ quạt phong con cô nó gặp tục ở cháu nó. Ê, mơ rô ngay à anh hoa, anh muốn chúm mà. Bà, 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 bà,